បាទសួស្តីមិត្តភ័ក្តិទាំងអស់គ្នាអូខេវិលមកជួបគ្នាសារជាថ្មីជាមួយនឹង Channel Khmer House អូខេថ្ងៃនេះ Channel Khmer House សូមលើកយកពីរបៀបធ្វើរបងដែលមានកម្ពស់ខ្ពស់ហើយនឹងប្រភេទរបងដែលយើងចាក់ដីច្រើនណាដែលយើងចាក់ដីច្រើនហ្នឹងថាតើគួរធ្វើរបៀបម៉េចដើម្បីទប់ដីនោះណាទប់ដីដែលយើងត្រូវចាក់កម្ពស់ពី3ម៉ែត្រអីចឹងទប់វាបានតើយើងត្រូវធ្វើរបៀបម៉េចណាហ្នឹងហើយអូខេកុំឲ្យពុកម៉ែបងប្អូនរងចាំយូរយើងទៅទស្សនានៅលើកុំព្យូទ័រទាំងអស់គ្នាណាអូខេ let's goបាទឥឡូវយើងបានមកដល់នៅមុខកុំព្យូទ័រហើយនេះខ្ញុំបានគូរូបភាពមួយចំនួនដែរដែលគ្រាន់តែបន្តិចទៀតខ្ញុំនឹងបញ្យល់ហើយខ្ញុំនឹងគូបន្ថែមខ្លះណាខ្ញុំនឹងគូបន្ថែមខ្លះសម្រាប់ពាក់ព័ន្ធជាមួយការងារនេះប៉ុន្តែឥឡូវខ្ញុំសូមមកបញ្យល់ពីការងារដែលត្រូវធ្វើសិនណាហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនត្រូវការចាក់ដីណាត្រូវការចាក់ដីដែលមានកម្ពស់ខ្ពស់ណាហ្នឹងហើយដែលមានកម្ពស់ខ្ពស់ហ្នឹងអញ្ចឹងពុកម៉ែបងប្អូនត្រូវតែធ្វើរបៀបនេះណាបើមិនធ្វើអញ្ចឹងទេវានឹងអាចដួលរបងហ្នឹងវានឹងដួលណាហ្នឹងហើយអញ្ចឹងចាំធ្វើតាមខ្ញុំមកខ្ញុំនឹងបញ្យល់ចែកជូនបដាហ្នឹងហើយអូខេទី1ពុកម៉ែបងប្អូនត្រូវបុកគ្រឹះណាហ្នឹងហើយបុកគ្រឹះមួយដើមទៅនៅក្នុងតសមួយនេះនៅក្នុងរូបភាពនេះខ្ញុំគូប្រភេទតស3ម៉ែត្រមួយណា3ម៉ែត្រមួយពីអាក់មួយទៅអាក់មួយហ្នឹងគឺគូ3ម៉ែត្រមួយអញ្ចឹងពុកម៉ែបងប្អូនអាចធ្វើពីចន្លោះពី2ម៉ែត្រកន្លះទៅដល់4ម៉ែត្របានណាហ្នឹងហើយចន្លោះប្រភេទហ្នឹងហើយអានេះតាមតសហ្នឹងតាមព្រំយើងហ្នឹងអញ្ចឹងមានន័យថាយើងធ្វើរបងគឺយើងធ្វើទៅតាមព្រំហើយហ្នឹងហើយអញ្ចឹងទៅតាមព្រំហ្នឹងយើងបុកក្នុងមួយសសមួយដើមមកហើយសម្រាប់ជើងទេរបស់វាក៏យើងបុកគ្រឹះដែរណាហ្នឹងហើយសម្រាប់ជើងទេរបស់វាក៏យើងបុកគ្រឹះដែរតែយើងបុកម្លងមួយណាមានន័យថាសសរបងយើងចន្លោះវា3ម៉ែត្រមួយណា3ម៉ែត្រមួយអញ្ចឹងអាកន្លែងដែលគ្រឹះដែលយើងត្រូវបុកជើងទេនោះគឺយើងបុកពីអាក់មួយទៅអាក់មួយហ្នឹងមានន័យថា6ម៉ែត្រមួយអញ្ចឹងណាហ្នឹងហើយមានន័យថាមួយតសម្លើងមួយតសណាហ្នឹងហើយដើម្បីយើងចាប់ជើងទេវាកុំឲ្យវាត្រេតណាហើយមួយទៀតនោះគឺយើងត្រូវធ្វើជើងតាងណាធ្វើជើងតាងវានេះទំហំជើងតាងនេះយើងអាចធ្វើពី80ទៅ1ម៉ែត្រអីទៅដើម្បីយើងធ្វើដើម្បីរែងដែកណារែងដែកជាមួយនឹងភ្ជាប់ជាមួយនឹងដែកតសគ្រឹះហ្នឹងហើយនឹងភ្ជាប់ជាមួយនឹងអាធ្នឹមទេនេះណាភ្ជាប់ជាមួយនឹងធ្នឹមទេហ្នឹងអញ្ចឹងគឺយើងធ្វើអញ្ចឹងទៅដើម្បីជួយណាទំនាញវិទាញកុំឲ្យរបងហ្នឹងវាបាក់ទៅដីគេណាវាបាក់ទៅដីគេហ្នឹងហើយពេលដែលពុកម៉ែបងប្អូនបានធ្វើអញ្ចឹងហើយនេះណាយើងធ្វើអញ្ចឹងទៅគ្រប់កន្លែងយើងបុកគ្រឹះហ្នឹងគ្រប់កន្លែងយើងបុកគ្រឹះកន្លែងបុកជើងទេហ្នឹងអញ្ចឹងគឺយើងធ្វើទៅតាមហ្នឹងទៅធ្វើទៅតាមនឹងគ្រប់ដើមគ្រប់តសអញ្ចឹងណាហ្នឹងហើយតែមេរៀននេះខ្ញុំគ្រាន់តែលើកឧទាហរណ៍ធ្វើតែពី3ដើមឲ្យមើលណាតែពុកម៉ែបងប្អូនត្រូវធ្វើដូចគ្នាទាំងអស់អញ្ចឹងទៅណាហ្នឹងហើយធ្វើដូចគ្នាទាំងអស់អញ្ចឹងទៅហើយចំតសរបងយើងនេះចំតសរបងហ្នឹងយើងអាចធ្វើជើងតាំងត្រឹម80ទៅណាហ្នឹងហើយ84ជ្រុងទៅកម្រាស់វាចាក់បេតុងមួយទឹកកន្លះអីចឹងទៅហ្នឹងហើយដើម្បីជួយណាដើម្បីជួយគ្នាអូខេបន្ទាប់ពីយើងបានយើងធ្វើអញ្ចឹងហើយណាយើងធ្វើអញ្ចឹងហើយយើងមិនមែនបញ្ចប់តែប៉ុណ្្នឹងទេអញ្ចឹងយើងត្រូវរៀបអិតណាយើងត្រូវរៀបអិតឡើងមកអញ្ចឹងទៅមកដល់ពាក់កណ្ដាលអក្សរហ្នឹងចន្លោះវា1ម៉ែត្រកន្លះទៅ2ម៉ែត្រអីហ្នឹងអញ្ចឹងបងប្អូនត្រូវចាក់ធ្នឹមសកត់មួយណាហ្នឹងហើយត្រូវចាក់ធ្នឹមសកត់ទៅដើម្បីឲ្យអក្សរហ្នឹងវារឹងមាំណាអក្សររបងហ្នឹងវារឹងមាំអញ្ចឹងយើងធ្វើអញ្ចឹងមកទាំងអស់មកជុំវិញរបងយើងធ្វើប៉ុណ្ណាយើងធ្វើអញ្ចឹងមកហ្នឹងហើយធ្វើអញ្ចឹងមកហើយយើងចាក់ធ្នឹមពាក់កណ្ដាលអក្សរក៏បានឬក៏ចន្លោះវាពី1ម៉ែត្រកន្លះទៅ2ម៉ែត្រហ្នឹងបងប្អូនត្រូវចាក់ធ្នឹមម្ដងណាហ្នឹងហើយកុំឲ្យលើសហ្នឹងហើយបន្ទាប់មកយើងរៀបអិតទៀតមកណាយើងរៀបអិតតមកដល់លើមកយើងត្រូវចាក់សកត់មួយទៀតណាចាក់សកត់មួយទៀតចាក់នៅខាងលើហ្នឹងហើយអូខេវាពីព្រោះការងារចាក់សកត់នេះវាសំខាន់ណាវាសំខាន់ពេលដែលគេចាក់ដីចូលហ្នឹងហើយកាលណាពេលដែលចាក់ដីចូលទៅហើយយើងអត់មានធ្នឹមសកត់អីហ្នឹងទេអញ្ចឹងវាពាក់ព័ន្ធជាមួយនឹងជញ្ជាំងអិតហ្នឹងវានឹងប្រេះណាវានឹងប្រេះឲ្យធាក់ចេញទៅមកប្រឡោះតសហ្នឹងហើយអញ្ចឹងបានយើងទាមទារឲ្យមានការរៀបអិតឡើងមកដល់អាកូដដែលយើងត្រូវចាក់ធ្នឹមហ្នឹងអញ្ចឹងគឺយើងត្រូវចាក់សកត់វាណាដើម្បីគៀបវាហ្នឹងពេលដែលគេចាក់ដីច្រើនឬចាក់យ៉ាងម៉េចហ្នឹង
ចឹងគឺអត់នេះទេវាអត់ប្រេះហែកដាច់ពីមកតសមួយទៅមកតសមួយទេហ្នឹងហើយគឺអញ្ចឹងគឺវានៅសកត់ជាប់នៅហ្នឹងណាហ្នឹងហើយអានេះជាប្រភេទរបងដែលយើងធ្វើសម្រាប់ចាក់ដីណាសម្រាប់ចាក់ដីដែលមានកម្ពស់ចាប់ពី1ម៉ែត្រកន្លះ2ម៉ែត្រអីនឹងឡើងទៅហ្នឹងអញ្ចឹងគឺយើងធ្វើអញ្ចឹងណាគឺយើងធ្វើអញ្ចឹងបានវាទប់ជាប់ហើយបងប្អូនសួរថាបើសិនជាអត់បុកគ្រឹះអត់បុកគ្រឹះនៅខាងប្រទាញអីអាហ្នឹងនេះតសធ្នឹមប្រទាញនេះអាហ្នឹងបានអត់ហ្នឹងហើយកាលណាយើងអត់បុកអាហ្នឹងគឺអត់មាំណាបងប្អូនចាក់តែជើងតាំងហើយច្រែងទៅក៏អត់នេះដែរណាគឺប៉ើងទៅដូចគ្នាហ្នឹងហើយអញ្ចឹងបានគេទាមទារឲ្យអាខាងនេះហ្នឹងបុកគ្រឹះណាខាងយើងចាក់ធ្នឹមទេនេះគឺយើងត្រូវបុកគ្រឹះណាបុកគ្រឹះទៅហើយមកជួរនៅតាមព្រំនេះគឺយើងបុកម្ដៅអញ្ចឹងមកណាអានឹងការពារសម្រត់វាស្រត់ហ្នឹងហើយការពារវាស្រត់ណាហ្នឹងហើយព្រោះកាលណាយើងអត់បុកទេគឺវាអត់មាំទេតសហ្នឹងគឺដាច់ខាតថ្ងៃមុខថ្ងៃក្រោយគឺវានឹងហែកណាវានឹងហែកទៅហើយកាលណាដីស្រត់ណាដីស្រត់ទៅសម្ពាធវាកាន់តែធ្ងន់អញ្ចឹងរបងវាប្រកាសជាហែកណាបើសិនជាយើងអត់បុកគ្រឹះអញ្ចឹងអានេះទាមទារឲ្យបុកគ្រឹះណាប៉ុន្តែក្នុងមួយរណ្ដៅហ្នឹងយើងដាក់តែមួយដើមអញ្ចឹងទៅបានហើយណាក្នុងមួយដៅតែបើមានលទ្ធភាពបើសិនតែពុកម៉ែបងប្អូនមានលទ្ធភាពអាចជួរគ្រឹះដែលយើងចាក់ជើងទេនេះជួរហ្នឹងគឺយើងគួរតែបុកមកតសគ្រប់តសទៅក៏បានដែរណាគ្រប់តសតែបើអត់មានលទ្ធភាពទេដាក់តែ2តសយើងដាក់2តសដាក់មួយដូចរបស់ខ្ញុំគូនេះអាហ្នឹងក៏បានដែរណាក៏មាំដូចគ្នាដែរហ្នឹងហើយអូខេសង្ឃឹមថាការងារនេះពុកម៉ែបងប្អូនទាំងអស់គ្នាយល់ណាបានយល់ទាំងអស់គ្នាហើយនឹងជ្រាបច្បាស់ចំពោះការងារធ្វើរបងដែលប្រភេទចាក់ដីច្រើនណាមិនថាតែរបងដីយើងទៀបហើយធ្វើស្មើទេរបៀបធ្វើជើងទេដូចជាធ្វើច្រាំងតលេច្រាំងអីហ្នឹងគឺយើងត្រូវបុកប្រភេទចឹងដែរណាហ្នឹងហើយប្រភេទច្រាំងតលេក៏យើងត្រូវតែបុកចាប់ធ្នឹមជើងទេចឹងដូចគ្នាណាអូខេមានតែប៉ុណ្្នឹងទេថ្ងៃហ្នឹងសង្ឃឹមថាអ្នកទាំងអស់គ្នាជួយគាំទ្រណាជួយគាំទ្រ Channel ខ្មែរ House បន្តទៀតសម្រាប់អ្នកដែលមិនទាន់បានចុច Subscribe ទេហ្នឹងហើយក៏សូមជួយចុចបន្ត Subscribe ទៀតទៅហើយអ្នកដែល Subscribe ហើយក៏ជួយ like ណា like comment និង share ទៅដើម្បីចែកជូនពុកម៉ែបងប្អូនដទៃទៀតដែលក៏អត់ទាន់បានដឹងណាដែលក៏អត់ទាន់បានដឹងពីបញ្ហានេះហ្នឹងហើយក៏ចង់ឲ្យពុកម៉ែបងប្អូនមួយចំនួនខ្លះនោះដែលគាត់ចង់ដឹងពីការងារពាក់ព័ន្ធជាមួយសំណង់នោះក៏គាត់បានដឹងពី Channel ខ្មែរ House ណាហើយគាត់បានស្គាល់បានដឹងអញ្ចឹងគាត់នឹងតាមដានមើលទាំងអស់គ្នាណានឹងជាចំណេះដឹងទាំងអស់គ្នាទេហ្នឹងហើយនេះគ្រាន់តែពីគោលបំណងរបស់ Channel ខ្មែរ House ចង់ធ្វើជាវីដេអូដើម្បីចែកជូនចំណេះដឹងទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាណាហ្នឹងហើយបើសិនជាចំណេះដឹងខ្លះពុកម៉ែបងប្អូនគិតថាវាមិនសមស្របឬក៏យ៉ាងម៉េចហ្នឹងអាចធ្វើតាមក៏ធ្វើបើមិនធ្វើតាមក៏វាអត់អីដែរណានេះសំខាន់សម្រាប់ចិត្តទៅលើដល់ពុកម៉ែបងប្អូនទេគ្រាន់តែខ្ញុំគ្រាន់តែជាចេញជាមេរៀនផ្ដល់យោបល់តែប៉ុណ្ណឹងណាហ្នឹងហើយសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាបើសិនជាគ្រប់វីដេអូរបស់ Channel ខ្មែរ House មានការលើសលួសណាខ្វះពាក្យសម្ដីកន្លែងណាសូមពុកម៉ែបងប្អូនមេត្តាអធិស្ឋានណាព្រោះថាការធ្វើវីដេអូនេះវាមិនហ្នឹងហើយវាមិនយើងមិនជាអាជីពជាអ្នកធ្វើវីដេអូអញ្ចឹងវាមិនសូវបានល្អណាហ្នឹងហើយសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាអធិស្ឋានហ្នឹងហើយអូខេមានប៉ុណ្្នឹងទៅចុះថ្ងៃនេះក៏សូមពី Channel ខ្មែរ House ក៏សូមអរគុណនិងសូមជម្រាបលា
សូមលោកអ្នកចុចពាក្យ Subscribe បន្ទាប់មកចុចរូបកណ្ដឹងនោះជាការស្រេចសូមអរគុណសម្រាប់ការគាំទ្រ Channel យើងខ្ញុំ